ចឹងគឺលោកឪពុកអ្នកម្ដាយដែលជាអាណាព្យាបាលទាំងអស់បកូនកូនចង់ចូលរួមប្រឡងរកពាក្យណាព្រោះថាបើសិនជាក្មេងៗកុមារកុមារតូចតូចអាយុ 我的饭。ตึกบริษัทกัมพูชาสัตว์สลัดทลาโดยสุกีตาตาโคชสวัสดีมีบทวิสาทไว้ដើម្បីផ្ដល់ជូនដល់ក្មួយៗហើយត្រៀមរបត់ចម្រៀងឲ្យខ្លះដើម្បីផ្ដល់ជាវិញ្ញាសាឲ្យក្មួយៗធ្វើការរិះគិតដើម្បីត្រៀមលក្ខណៈចូលរួមក្នុងកម្មវិធីសូមប្រសិនណាជូនដល់ខូច ក្លិនអូនគឺ
សួរបងប្អូនទាំងអស់គ្នាក៏ដូចជាកុមារាកុមារីទាំងអស់គ្នារបានចូលរួមនៅក្នុងកម្មវិធីនេះគឺជាបទពិសោធន៍មួយសម្រាប់នឹងក្មួយៗយកទៅចូលរួមនៅក្នុងកម្មវិធី
สุ่มทุกห้องในบ้องทุกเอาอยู่ยุ่งตายมาเนี่ยหายนึกนุ่งเนี่ยแต่ช่วงบ้านทุกที่จอนึกนึกเนี่ยเซ็งพี่ลีจ้องชุบให้จ้องลีซ้อมเล่งทุกคนได้บอกกันเอาอยู่จุดไปเนี่ยนึกรู้แล้วทุกมันทุกที่เจ้าในนึกแค่ตัวสั่งเพื่อให้จงชุบให้จงเลยซ้ำเลยพระนามสนาชีทำไมคุณเอาคุณบังพงต่อคณีเนื้อเป็นนิกสมัยเชยสบายชุมชมาตประต่อที่ดุจตะแต่สมเชยเอาคุณYou put on that day, Ruth Hodges.
ៅពេលនេះក៏សូមអញ្ជើញសប្បាយជាមួយខ្ញុំបានមកបាត់ទៀតដូចតតែសូមអញ្ជើញចិត្តអូនមិនស្មោះបើមិនយល់សោះឡើយស្រីរូបរាងល្អបែដូចខ្មៅអប្រៃយ៉ាងនេះរៀងខ្សៃមិនខានអត់តាហេតុអ្វីបានជាពិសេសចាំសំដីឯងមិនបានណាត់អោយបងមកជួបគុំខានតែក៏យ៉ាងម្តេចមិនមកខ្ញុំបោះជួបបងចិត្តយ៉ាងណាជួយប្រាប់បងផងចិត្តយ៉ាងណាហាតាហេតុអ្វីបានជាពិសេសចាំសំដីឯងមិនបានតែមិនមកជួបបងជួបបងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាអោរ៉ារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាអភិបាលសិក្សាយល់ដល់ចិត្តនួនអងជួយប្រាប់បងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាសួស្តីអស់សាទរម្ដងទៀតចិត្តយ៉ាងណាអីចាំកងជិះសួរនៅមួយបងសវត្តយូរទេចេះបាទឥឡូវនេះសូមប្រសិទ្ធណៃជូនដល់ខូចសវត្តបាទជម្រាបសួរម្ដងទៀតខូចសវត្តអូមកល្ងាចនេះមកផ្លាត់ជម្រាបសួរ3ដងអូយសួរជប់នេះជួបគ្នាទៀតអរគុណបាទអញ្ចឹងបាទខូចសវត្តបានបន្តបេសកកម្មជាបន្តទៀតក្នុងការស្វែងរកក្មួយក្មួយកុមារកម្ពុជាដែលជាទីស្រឡាញ់មាននិស្ស័យបាទទៅលើផ្នែកចម្រៀងបន្តទៀតនៅក្នុងរដូវកាលទី2នេះអញ្ចឹងបងមានអ្វីជាការនិយាយផ្ដាំផ្ញើទៅដល់ក្មួយក្មួយជាពិសេសគឺក្មួយក្មួយដែលត្រៀមលក្ខណៈសម្បូរណាភិបាលបាទអរគុណណាស់ក្មួយក្មួយទាំងអស់គ្នាហើយយើងមុនយើងវគ្គទី1បាទរដូវកាលទី1រដូវកាលទី1អានៅឥឡូវនេះរដូវកាលទី2ប៉ុន្តែរដូវកាលទី1នោះគឺក្មួយក្មួយច្រើនមែនទែនដល់អញ្ចឹងទេកម្មវិធីថាអេកុំនៅយូរពេកដោយសារតែធនធានក្មួយក្មួយច្រើនមែនទែនដល់អញ្ចឹងយើងឆាប់ធ្វើដើម្បីកុំឲ្យគាត់ហួសពេលវេលាមួយដែលគាត់ចូលរួមនៅក្នុងកម្មវិធី diversity យើងនេះដល់អញ្ចឹងទៅក៏យើងបញ្ញាបញ្ញានឹងធ្វើទៀតអញ្ចឹងយើងចំណាយពេលវេលាយ៉ាងលឿនបំផុតសម្រាប់នឹងធ្វើការងារនេះព្រោះក្មួយក្មួយគាត់មានដងពីធម្មជាតិច្រើននៅក្នុងប្រមាណវិស័យសិល្បៈនេះអញ្ចឹងបាទអញ្ចឹងហើយក៏សូមឲ្យពូមីអំប្រអំស្រីដែលជាអាណាព្យាបាលទាំងអស់ក៏ដូចជាបងប្រុសបងស្រីក៏លើកទឹកចិត្តក្មួយក្មួយដែលគាត់ពេញចិត្តនឹងចូលចិត្តក្នុងការចូលរួមនៅក្នុងកម្មវិធី The Voice Kids យើងទាំងអស់គ្នាអញ្ចឹងការដែលជំរុញទឹកចិត្តនេះធ្វើឲ្យក្មេងៗទូទួយគាត់មានអារម្មណ៍មួយថាអូគាត់មានភាពកក់ក្ដៅមួយសម្រាប់នឹងបងប្អូនក៏ដូចជាពូមីងអំប្រអំស្រីតាយាយគ្រួសាររបស់គាត់ហ្នឹងគឺផ្ដល់ភាពកក់ក្ដៅគាត់យ៉ាងពេញលេញនៅក្នុងអាយុកាលមួយនេះបាទហើយយើងនឹងជួបគ្នាថ្ងៃទីប្រហែលទៀតបងការប្រគំតន្ត្រីនេះបាទយើងនឹងជួបគ្នានៅថ្ងៃទី15បាទចា15បន្តទៀតបាទចា15បន្តទៀតហើយសង្ឃឹមថាហើយសង្ឃឹមជឿជាក់ថាកម្មវិធីហ្នឹងគឺ
ឺបញ្ញាបញ្ញាមែនតើព្រោះស្ដាយនៅពេលវេលារបស់ក្មេងៗដែលយ៉ាងច្រើនសម្រាប់ធនធានរបស់កម្ពុជាយើងអញ្ចឹងឆាប់ជក់រស់រាន់រស់រាន់ចូលរួមក្នុងកម្មវិធីរបស់យើងខ្ញុំស្មោះថាបញ្ញាប់អត់បញ្ញាប់ទេស្មោះថាទីយើងបញ្ញាប់តាមពិតមែនទេចង់ឲ្យបងប្អូននៅតាមផ្ទះបញ្ញាប់ចាបញ្ញាប់បរោពាកនេះចាតើឥឡូវអញ្ចឹងបងប្អូនប្រហែលជាចង់ជួបវត្តមានរបស់ខូចរបស់យើងពីររូបម្ដងទៀតចាហើយនឹងអតីតបេក្ខភាពប្រឡងនៅក្នុងរដូវកាលទី1របស់យើងចាឥឡូវនេះប្រិមត្តទូរទស្សន៍ជាជាទីមេត្រីវគ្គជាច្រើនដែលកន្លងផុតតាមរយៈការប្រគំតន្ត្រីរបស់យើងគឺផ្លាស់ប្ដូរបរិយាកាសគ្រប់វគ្គទាំងអស់ប៉ុន្តែនៅក្នុងវគ្គនេះក៏មិនធម្មតាដែរបាទប្រិមត្តទូរទស្សន៍ជនជាពិសេសគឺក្មួយក្មួយទាំងអស់នឹងទទួលបាននៅបទពិសោធន៍ថ្មីមួយទៀតពីខូឈ្មោះរូទៀវនៅក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី2នេះហើយកំភ្លេចណាថ្ងៃអង្គារទី15នេះយើងនឹងមានការប្រគំតន្ត្រី The Voice Kids Cambodia រដូវកាលទី2បាទជាបន្តទៀតជួបគ្នានៅ Eon កដាលជាន់ទី4ចាប់ពីវេលាម៉ោង8ព្រឹកអ8ល្ងាចយកតែព្រឹកលោតទេខ្ញុំប៉ុន្តែគាត់ថាបងប្អូនអាចមកម៉ោង6ឬក៏ចង់ឲ្យមកលេងពេលព្រឹកក៏បានដែរចាមកដើរលេងយ៉ាងណាពេលថ្ងៃនៅ Eon នឹងតែម្ដងទៅប៉ុន្តែមួយទៀតការបរិឆេទតាក់ទងជាមួយនឹងការប្រឡងវគ្គជំនួយដំបូងរបស់យើងតាមរយៈកម្មវិធី The Voice Kids Cambodia រដូវកាលទី2នេះយើងចាប់ផ្ដើមតាំងពីថ្ងៃទី19ខែឧសភានេះតទៅហើយអញ្ចឹងចាប់ពីថ្ងៃទី19ទៅបានន័យថាក្រុមការងាររបស់យើងចាប់ផ្ដើមដំណើរការហើយហើយបងប្អូនទាំងអស់គ្នាជាពិសេសបេក្ខភាពប្រឡងរបស់យើងកូនកូនតូចតូចក្មួយក្មួយទាំងអស់ដែលមានអាយុចាប់ពី5ឆ្នាំរហូតដល់14ឆ្នាំត្រូវតែមានពាក្យនេះនៅក្នុងដៃរៀងខ្លួនជាវៀងថាអូគៀកងាយហើយអត់ទាន់មានពាក្យនេះទេទិញអត់ទាន់គេតិចចុងក្រោយដូចពេជ្រថៃក៏មិនជាការល្អដែរចា៎នេះតំណាងបើសិនជាអស់វិញគឺចប់ហើយទិញហើយបងប្អូនណាអ្នកនៅភ្នំពេញទិញនៅផ្សារចិត្តផ្សារអូស្រីក្រុមហ៊ុនហងមាសវីដេអូហើយបើសិនជានៅតាមខេត្តគឺអាចទិញនៅសាខាក្រុមហ៊ុនហងមាសឬក៏តំណាងចែកចាយផលិតផលរបស់ក្រុមហ៊ុនខ្មែរ Beverages Limited ទាំងអស់ទូទាំងប្រទេសហើយក៏អាចរកពាក្យនឹងបានដែរនៅស្ថានីយ៍ប្រេងឥន្ធនៈតេឡាទាំងអស់ចា៎ហើយបញ្ជាក់ណារាល់ទីតាំងដែលបងប្អូនទិញពាក្យមិនចាំបាច់យកទៅដាក់នៅកន្លែងហ្នឹងទេចាំកាលបរិឆេទប្រឡងមកដល់អញ្ចឹងបងប្អូនទៅដល់កន្លែងប្រឡងហើយទើបដាក់ពាក្យជាមួយនឹងក្រុមការងាររបស់យើងតែម្ដងជាការងារស្រួលជាងបាទសម្រាប់កម្មវិធីសូមថ្លែងអំណរគុណដល់ Eyes What the Fun ទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដូចសូគីសូមម្ដងទៀត Eyes អស់មូលរួមដែរហេអាសូមថ្លែងអំណរគុណដល់ Eyes What the Funឡើងគោកសាមាសាមាហើយឡើងសុបាយតែឯងអញ្ចឹងយើងអត់ចេះរាំអញ្ចឹងមកវាអត់ភ្លេងណាមកវាបាច់ភ្លេងឯងអូឮគេហៅថារាំអត់ភ្លេងនឹងស្រាប់ហើយបើតារាំអត់ភ្លេងក៏រាំដឹងស្រាប់ហើយដឹងទៅជាអីអូខេឥឡូវនេះទទួលបទពិសោធន៍ពីខ្មែរមួយរូបទៀតសូមសម្លេងអបអរសាទរខ្លួនច្បងថាជាតិនេះមិនអាចផ្លិចបងសូមដឹងផងទោះបងចង់ទៅណាក៏ដោយក៏ដឹងថាល្ងង់តែអូនសម្រេចចិត្តហើយបូរោះចុងក្រោយរបស់បងអូនគឺបងធ្លាប់ចង់ផ្លិចស្នេហាដឹកខំគិតណាស់ថ្មីចែកនឹងចិត្តភក្តីគ្មានន័យតបស្នងតែបងផ្លិចសោះទោះបងខំរាប់រយពាន់លាន់នៅតែបងចង់មានបងក្បែរគេម្នាក់នោះគឺជាមនុស្សល្អគេល្អគ្រប់យ៉ាងប៉ុន្តែពូនមានសម្ដីជាគេគេតែនៅក្បែរអូនធ្វើឲ្យអូនស្រឡាញ់គេក៏ប៉ុន្តែYeah.
trong phlech snae a dok khom kat neang thmey chaet nang chat phak kdai khmien nai to snong tae bom phlech mun ban sa tu bong khom rop roy pon lo nei tae pong chong mi bong kbai ke mneak nu keu chea munung lo ke lo krom yang pon tae ru pon khmien som nang ke Kể tay nơi quái ôn, thưa ôi ôn sâu lành kề Có phần tài, vía nơi tài mân men sài hà Kể lo cực nhạc, phần tài kề mân men bòn Về lia con lòng, kề mang thai rẽ xa Tùng vỡ rõ bó kề, ôi ôn đất nó riêng ra Do mày thát ngay na mùi âm, bàn chuộc ni ជំរាបសួរដល់វត្តមានពុកម៉ែបងប្អូនលោកអ៊ំលោកពូអ្នកមីងបងបងប្អូនមិត្តយុវវ័យទាំងអស់គ្នានឹងសួស្តីដល់បងប្អូនកុមារាកុមារីនៅក្នុងថ្ងៃនេះដែលបានអញ្ជើញចូលរួមទេសនាហើយនឹងស្រង់យកបទពិសោធន៍ជាច្រើននឹងទទួលយកនូវព័ត៌មានលម្អិតបន្ថែមទៀតពីកម្មវិធីរបស់យើងឥឡូវនេះខ្ញុំមានបទចម្រៀងជាបន្តទៀតសូមអនុញ្ញាតទទួលយកនូវបទចម្រៀងរបស់ខ្ញុំដូចតទៅចាសអរគុណ
ាចាបាទអរគុណនេះគឺជា Coach Kanha បាទអូ what មកចាញ់មកមិនអត់ចង់ហ៊ានរំខានកញ្ញាវិវើកហ្នឹងនេះកញ្ញាវិវើកកញ្ញាវិវើកមើលពីចង្ងាយដូចសោចមិនខ្ចីសោចចាសាច់រត់អត់តាន់អំបលហ្នឹងសាច់អីគេសាច់រត់អត់តាន់អញ្ចឹងហ៎បាទឆ្កែមិនអញ្ចឹងអីឈ្មោះគេអាគីអាគីហៅឈ្មោះអីឈ្មោះពីអត់ទេគេហៅសំណប់ចិត្តគេហ្នឹងហើយចាថាភីនឹងដូចជាចាឆ្កែឈ្មោះព្រោះព្រោះណាហ្នឹងហើយពូម៉ាខ្ញុំមួយមានឆ្កែឈ្មោះថមមីហ្នឹងហើយបាទរបៀបឈ្មោះអាមឿនចុះមកពីឈ្មោះអញ្ចឹងបានបាត់ណាពូព្រោះចាំចិត្តឈ្មោះអញ្ចឹងហ្នឹងហ្នឹងហើយខ្លះដាក់ឈ្មោះប្រូចអីអញ្ចឹងទៅពេលឆ្កែវិញឈ្មោះចិត្តចេននេះឈ្មោះចេននេះគេបាត់ដៃមកថមមីថមមីអូថមមីឲ្យខ្ញុំទៅអើអាមឿនប៉ះណាអូដល់ទៅសោះចាំតែមកយកឈ្មោះបរុណដាក់តាគីអស់ហើយហ្នឹងមានសល់ឈ្មោះខ្លួនឯងណាហ្នឹងពួកអីខ្លួនឯងស្រឡាញ់ឈ្មោះអញ្ចឹងអញ្ចឹងដាក់ឲ្យហ្នឹងហើយឲ្យសំណប់ចិត្តខ្លួនឯងអញ្ចឹងចុះឥឡូវនេះមានឃើញហ្មងយុទ្ធសាស្ត្ររបស់ខូចថ្មីនេះវីសាមានលឺហើយបងលឺអត់មានលឺអត់ចាលឺបានលឺអត់លួចលឺតិចតិចអូនិយាយពីថាអត់សំចៃទេណាចាអត់សំចៃទេថាចាំខ្លាចចាញ់ខ្លាចចាញ់ខូចកញ្ញានិងខូចព្រៀបសវ័តហ្នឹងហើយបើថានិយាយពីភ្លើងរ៉ាហ្វាល់ហ្នឹងដាក់យកចាហើយចុះកញ្ញាមានអីទេអាប្តីផ្ដោតបទពិសោធន៍ផងផ្ដោតក្តីសង្ឃឹមផងនិយាយទៅគោលការណ៍របស់កញ្ញាសម្រាប់រដូវកាលទី2នេះចាអរគុណណាស់សម្រាប់រដូវកាលទី2សូមស្វាគមន៍ដល់ខូចថ្មីរបស់យើងមួយរូបទៀតចាគឺវីសាហើយក៏រីករាយក្នុងការចូលរួមជាមួយនឹង The Voice Kid រដូវកាលទី2ហើយក៏សង្ឃឹមថាពុកម៉ែបងប្អូននឹងអាយមិត្តអបុតធីតាចាហើយកូនកូនចាកូនកូនទាំងអស់អាចចូលរួមក្នុងការបញ្ចេញនូវសមត្ថភាពការច្រៀងហើយគាត់អាចមានភាពក្លាហាននៅរឹតតែមានភាពក្លាហាននៅអាចបង្ហាញឲ្យបងប្អូនទាំងអស់គ្នាទស្សនិកជនបានឃើញហើយជាពិសេសដល់ក្មួយក្មួយតូចតូចដែលខ្លួនឯងស្រឡាញ់វិស័យចម្រៀងហើយគាត់ថាអាចដែលថាអាចចង់សាកល្បងចង់ឃើញមុខនៅក្នុងទូទួចាហើយចង់ឲ្យបងប្អូនមិត្តភ័ក្តិជាពិសេសបានឃើញថាក្មួយមានសមត្ថភាពអាចច្រៀងបានហើយមានកាយវិការគួរឲ្យស្រឡាញ់អញ្ចឹងយើងអាចរស់រានឡើងទាំងអស់គ្នានៅក្នុង The Voice Kid នៅក្នុងរដូវកាលទី2នេះពីព្រោះថាអាចចង់ឲ្យរំលងបន្តទៀតអាយុយើងកើនជួនកាលផុតលក្ខន្តិកៈបាទមានមានគេសួរក្នុងហ្នឹងថាស្ទួយរើសបន្ថែមអាយុទៀតមកគ្រប់5 10ទេទៅអត់រួចទេហើយរដូវកាលនេះយើងពិសេសត្រង់ថាយើងអាចយើងរើសបានត្រឹមអាយុ5ឆ្នាំទៀតអញ្ចឹងបងប្អូនដែលសារក្មួយក្មួយបច្ចុប្បន្នគឺថាគាត់មានភាពឆ្លាតវៃហើយគាត់ប៉ាកែមែនតើអញ្ចឹងទាំងការសិក្សារបស់គាត់ហើយជាពិសេសទាំងការចង់ដឹងរបស់គាត់ទាំងការដែលគាត់អាចស្វែងរកការចំណងចំណូលចិត្តនៃការច្រៀងផងចាអញ្ចឹងគាត់អាចអញ្ជើញចូលរួមជាមួយនឹងពួកយើងបានហើយនឹងខ្ញុំក៏ចង់បញ្ជាក់ទៅបងប្អូនជាពិសេសដូចថាមេដាបៃដាចាលោកអ៊ំលោកពូអ្នកមីងដែលមានកូនកូនទាំងអស់គ្នាអញ្ចឹងតោះតែយើងបានដាក់ចូលក្នុងការប្រឡងប្រជែងយើងបានស្វែងយល់ទើបយើងដឹងថាកម្មវិធីរបស់គេមានដំណើរការរបៀបណាហើយมันអាចបានថានិយាយនៅខាងក្រៅថាអូកម្មវិធីមានតែប៉ពួកមានតែគ្នាឯងចាអត់តចូលផងចាអត់តបានប្រឡងចូលតោះតែបងប្អូនអាចស្វែងរកពាក្យឲ្យចូលរួមជាមួយនឹងកម្មវិធីទើបយើងដឹងថាកម្មវិធីនេះគឺពិតជាសុក្រិតនិងយុត្តិធម៌ក្នុងការតម្រង់ជួរចូលប្រកួតហើយជាពិសេសគឺលុតដំដូចគ្នាចាអញ្ចឹងការភាពដែលយើងនិយាយបានថាភាពស្មើគ្នាទៅលើសមត្ថភាពរបស់ខ្លួនរៀងៗខ្លួនគឺនៅក្នុងកម្មវិធីរបស់យើងផ្ទាល់តែបញ្ជាក់ថែមបន្តិចពីខូចកញ្ញាអមណាចូលមកក្មួយៗបានតលុតទេអត់មានបានដំអីទេលុតទេកំភៃនេះតែលុតលុតផងបងស្ដាប់មកខូចកញ្ញាថាលុតដំអើយខ្ញុំទៅទេអត់ទេស្ដាប់មកដូចស្ដាប់មកដូចគួរឲ្យខ្លាចហ្នឹងហើយលុតដំចាប៉ុន្តែដល់ពេលកូនក្រុមរបស់ខូចកញ្ញាបានដឹងថាកោខូចកញ្ញាសាហាវយ៉ាងណាចាឲ្យតែកូនក្រុមគឺថាចូលមកកោបានមកស្រឡាញ់ហ្នឹងហើយចាទៅពេលនៅខាងក្រៅអញ្ចឹងជួនកាលអត់បានសើបានជួបគ្នាទេអញ្ចឹងគាត់អត់សើបានថតរូបអត់សើបានអោបថើបទេដល់ពេលបានទៅជាកូនក្រុមមួយថ្ងៃជួបគ្នាអោបថើបអោបថើបចាដូចជាជួបគ្នាសឹងរាល់ថ្ងៃចាដូចជាដូចថាដូចទឹកចិត្តដល់ពេលដែលមានកូនក្រុមពួកគាត់សឹកតែប៉កែហើយឆ្លាតដល់ពេលដែលយើងដូចថាពេលដែលនឹងខ្ញុំធ្វើកម្មវិធីនឹងខ្ញុំមានបទពិសោធន៍ក្នុងការដូចថាមើលថែកូនក្មួយចាយល់ពីអារម្មណ៍ច្រើនហើយយល់ពីអារម្មណ៍ពួកគាត់យល់ពីការចង់បានមកពួកគាត់ហើយឆ្លើយនឹងសំណួរពួកគាត់ឡើងវិញឆ្ងល់ហូតចាឆ្ងល់ហូតហើយយើងគិតថាឈ្នះច្រើនណាឆ្ងល់តែម្នាក់មកសំណួរក៏វិញចាប៉ុន្តែនាងខ្ញុំពិតជាសប្បាយចិត្តក្នុងការដែលនាងខ្ញុំអាចទទួលបាននៅកូនក្រុមនៅក្នុងការបង្វឹកបង្ហាត់ពួកគាត់ហើយផ្ដល់នៅបទពិសោធន៍ជាច្រើនដែលនាងខ្ញុំបានឆ្លងកាត់
រយៈពេលច្រើនឆ្នាំហើយខ្ញុំមានឱកាសក្នុងការចែករំលែកដល់កុមារាកុមារីរបស់យើងទាំងអស់គ្នាតូចតូចដែលគាត់មានបេះដូងសស្អាតចាមានខួរក្បាលដែលទទួលយកនៅចំណេះដឹងហើយជាពិសេសគឺបទពិសោធន៍ដែលពិតជាគេហៅថាមិនអាចមិនអាចយកលុយទៅទិញបានអត់មានទេចាអត់មានសាលាណាជួលគ្រូសឹកកម្ពុជាតារាចម្រៀងថ្លៃណាស់លោកអត់មានមកបរិញ្ញាអញ្ចឹងទេម្ដាយឪពុកក៏អត់មានបទពិសោធន៍ដែលបរិញ្ញាកូនៗបែបហ្នឹងដែរហើយកុំគិតថាសិល្បៈបានន័យថាសិល្បៈចម្រៀងអត់ប្រយោជន៍អត់ទេណាមានអ្នកខ្លះពីមុនខ្ញុំអត់ទេគ្រាន់តែថាពីមុនតែឥឡូវនេះគាត់យល់ដឹងច្រើនហើយជាពិសេសកុមារសូមឲ្យកម្មវិធីសិក្សានៅសាលាមន្តីឲ្យមានច្រៀងណាចាក៏មានមកសិល្បៈដែរបាទតែមានជួលគ្រូអញ្ចឹងមកបរៀនច្រៀងទេអត់មានទេបាទអញ្ចឹងគួរណាបកការអនុសាវរីព្រោះថាជាពិសេសបើសិនជាបង្ហោះ YouTube ទៅ20 30លាន40លានអ្នកមើលអាហ្នឹងអនុសាវរីរបស់យើងទុកបើយើងរក្សារូបថតឬមួយអីឥឡូវថតដាក់ទូរស័ព្ទយើងកាន់តែលុបបាត់អស់បាត់ទូរស័ព្ទទៀតប៉ុន្តែទុកក្នុង YouTube រក្សារហូតដល់គាត់ធំមកចាហើយបងប្អូនមួយដូចគ្នាបើសិនជាគាត់គ្មានសមត្ថភាពក្នុងការច្រៀងគ្មានភាពក្លាហានក៏គាត់មិនអាចប្រឡូកចូលក្នុងកម្មវិធីរបស់យើងបានដែរត្រង់ត្រូវចាពេលគាត់មានសមត្ថភាពគាត់មានភាពក្លាហានក្នុងការប្រកួតប្រជែងដល់ទៅពេលខូចគូប៊ូតុងជ្រើសរើសយកគាត់គាត់មានឱកាសក្នុងការបន្តទៅវគ្គបន្តបន្តទៀតហើយគាត់មានឱកាសក្នុងការស្វែងយល់បានច្រើនចាអញ្ចឹងបានន័យថាសរុបមកវិញគឺអត់មានអីដែលត្រូវភ័យខ្លាចទេបើទោះបីជាខូចច្បាស់យើងជាកម្ពុជាតារាចម្រៀងក៏ពិតមែនប៉ុន្តែស្នាមញញឹមការត្រៀមខ្លួនរួចជាស្រេចចាផ្ដល់នូវភាពកក់ក្ដៅជូនទៅដល់កូនកូនក្មួយក្មួយទាំងអស់គ្នាចាអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលរួមជាមួយនឹងធីមមួយមួយដែលបងប្អូនបានជ្រើសរើសនៅក្នុងចិត្តចាចាអរគុណហើយក៏សង្ឃឹមថាចូលក្នុងធីមកញ្ញាអូណាស់ណាស់ទីមានអន្តិជាតិខូចសវត្តចេញមកកុំភ្លេចណាខូចសវត្តអរគុណអញ្ចឹងអរគុណណាដល់ខូចសញ្ញាហើយយើងនឹងជួបគ្នាបាទនៅថ្ងៃអង្គារទី15បន្តទៀតដើម្បីផ្ដល់ប្រសពវិញ្ញាសាព្រោះថាខូចសញ្ញាផ្ដល់នេះគឺវិញ្ញាសាអាចនឹងក្មួយក្មួយយកច្រៀងបានបាត់បរទេសក៏បានបាត់សម័យបាត់ញាក់បាត់អីក៏បានដែរចាមនោសញ្ចេតនាបែបបាត់ពីដើមក៏បានអាចចូលរួមបានហ្នឹងហើយហើយអញ្ចឹងកុមារហ្នឹងអាចនឹងឃើញមកថ្ងៃនេះអាចឃើញការច្រៀងរបស់កុមារជាមួយនឹងខូចកញ្ញាបន្តទៀតចា៎បាទចាំជួបគ្នាណាចា៎អរគុណបងអរគុណដល់បងប្អូនទាំងអស់គ្នាអញ្ជើញចូលរួមទេសនាចា៎អរគុណចា៎អរគុណច្រើននៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិន សំឡេងគាំទ្ររបស់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជឿជាក់ថាកុមារតូចតូចចាប់ពីអាយុ5ឆ្នាំរហូតដល់14ឆ្នាំគឺគាត់ទទួលបានអារម្មណ៍នៅកក់ក្ដៅហើយអស់នូវភាពភ័យខ្លាចហើយបាទហើយសូមបញ្ជាក់ជូនថាការប្រគំតន្ត្រី The Voice Kids Cambodia រដូវកាលទី2បាទថ្ងៃទី2បាទន័យថាលើកទី2ធ្វើការប្រគំថ្ងៃអង្គារទី15បាទទី15អញ្ចឹងចាំថ្ងៃឈប់សម្រាកថ្ងៃ Holidayថ្ងៃ holiday ណាចាជួបគ្នាអាទិត្យក្រោយណាថ្ងៃអង្គារទី15នៅទីកន្លែងដដែលផ្សារទំនើប Eon Mall ភ្នំពេញជាន់ទី4នៅ Studio Hong Me HD TV អញ្ចឹងយើងជួបគ្នាពេលវេលាដដែលបើសិនជាអាចបងប្អូនអាចជុំគ្នានៅខ្លោងទ្វារហ្នឹងគឺម៉ោង6យ៉ាងយូរម៉ោង7បាទចាដូច្នេះសម្រាប់កម្មវិធីនាំមកជួបលោកអ្នកផ្ដាច់មកដោយ Eyes What the fun ទឹកប្រសិទ្ធកម្ពុជាសុតស្រស់ថ្លាដូចសូគីបាទនៅក្នុងវគ្គនេះគឺកម្ពុជាតារាចម្រៀងមួយរូបជា coach ក្នុងកម្មវិធី The White Kids Cambodia រដូវកាលទី2នឹងឡើងមកផ្ដល់បទសោតជូនទៅដល់ក្មួយក្មួយទាំងអស់ដែលត្រៀមលក្ខណៈនៅក្នុងកម្មវិធី The White Kids Cambodia រដូវកាលទី2ដូច្នេះសូមសម្លេងអបអរសាទរខ្លាំងៗទាំងអស់គ្នាนั่งนามันสนาย
chia sẻ bóng nâng khơi mà đông mà đông trong tay bắt luôn cơ mà cực khỉa thuộc chụp chút đăng rưỡng dâng tiếng bì nẹ ngờ mình sẻ bài chia sẻ bóng trở dông rập rộng à nung sao ri ngùng nung sẻ bìa nìa ri ban rung vong từng ជាអញ្ញាតិរិទ្ធសួរម្ដងទៀតចំពោះវត្តមានពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមទស្សនាច្រើនមែនតើគ្រូរិទ្ធិនេះចា៎រៀងកំសត់បន្តិចហើយឥឡូវរីជាមួយនឹងខ្ញុំបន្តទៀតចា៎អរគុណ
งรយ៉ាងកក់ក្តៅចំពោះនាងខ្ញុំអរគុណចារីបន្តជាមួយខ្ញុំបន្តទៀតអរគុណI like your smile yai ចង់ឲ្យបងដឹងណាថាអូនមានស្នេហា I like your smile yai ចង់ឲ្យបងដឹងណាថាអូនមានស្នេហា I like your smile yaiGo, go, jump the fairway, jump down, go in the bong, young, young, Joe just long, more better, more room, go play, both smile, do the dance and high, that thing, jump down, yeah, I lose life, when you don't jump down, be fair now, then come to all me, then stop, come to bed, I couldn't bong, young, young, bong, I'm just not the day, I'm going on, I'm so fine, go cheer my night, my guy, go, I run, oh, so come to my rock, then, pop it, clang, hung, I clang, grown, tie, jump, I bong, down,រត់ដងបត់ញាក់សบายសบายចឹងមានក្រុមរត់ទៅពេលនេះម្នាក់ឯងសบายអត់ពូមីងចាសบายខ្លាំងហ៎មីងចង់ឡើងជើងដែរអត់ចាអូខេចាបើសិនជាសบายសូមសម្លេងមួយទៀតសម្រាប់ស៊ូវីសាអរគុណចាអរគុណThank you.
ำทำไมจะไหวเกลียวมองดูเรียงยมพลายอ้อมจ้าเราก็ตามเมื่อลองแต่ชมมันเป็นจังได้กลมกล่องราธนาดีดองสนาหาเดี๋ยวมันเตรกาสมังเตเดี๋ยวมันเตรกาสมังเตโจชน้ำทำไมโจไว้กระมังมาเขาทำไมจังบอกผมจังพลักมายังมือฮี่เพลงมันนั่งไงชงเอามาจังผสันเจ็บบานจังให้ยังรวมตามเพลงให้ตาสบายจ้าบงมาไม่ได้สกสบายยังพี่จ้าสกสบายคลังนะบงให้เราไปได้ไงนี่เมียนบอกตัวเมียนเลยฉะนี่คือการแต่สกให้การแต่สบายติด
จ้าฮัดไอ้ได้ซาตะบ้องเคยบ้องประโอนน้อมโกนโกนตอยตอยมาชราหรือก็ไม่ได้จ้าที่มวยคือเคยบ้องประโอนโจรวมชราก็ก็ขนมกรรมวิธีเดอะวอร์สกิทแคมเบรียในการที่ปีนี้ที่ปีเคยบ้องประโอนตุยตุยโจรวมชราที่ใบคือขนมเลี้ยมนิ่งชมโจรวมกรรมวิธีเดตรีนี้คือโคพลายปีสองมวยดองคือท่านนิ่งชมโจรวมขนมกรรมวิธีเดตรีนี้ขนมเลี้ยมจีโคชมือรุกได้จ้าจีกรรมวิธีดับบ้องบังพอดสำหรับนิ่งชมจีดับไลท์ทำไมดับบ้องนิ่งชมได้เติร์ทัวร์จีตัวในตีเอาหล่อออกคนบอดสวากุมมาแต่บองโอนสู่ตามตรองโคฟีซาซาดออดเป็นจัดออดเป็นจัดออดเบอร์สกาตาสมวยมานั่งนั่งกิจกรรมสำนวนมวยเตี้ยสำนวนมวยเตี้ยสำเร็จบอโคฟีซาปลุกออดจ้าจังบ้านในท่ามันเถื่อไอปอนปอนขมวยขมวยจ้ามันเติร์สังไซเต้ผู้ท้าโคชมาเยอะมวยมวยสุดแต่เมียนสมัติเพียบปิเซตังอ้อรู้ท่าเหมือนจะเรื่องมาเต้บ้านในชลองกัดการจมรู้โดยขมวยขมวยปลองจังผู้ท้ามาจัดซึดบ้ามาจัดซึดนักน้องโดยการทำไมก่อนนั่งจมรายก่อนมือสมัติเพียบบอกโคนิมวยนิมวยบ้าด่าเมาเนี่ยนะจมเรียงไม่บอดปิเซอย่างนั้นก่อนนั่งเรื่องบ้านแล้วบ้านโคนิมวยทำไมเจ๊คือโคซูฟิซาอาจิปิเซไปแจ้งชูมาลองเต้มันทำแต่ราจมเรียงกับผู้ตราจมเรียงใบเต้บอดเชิญเต้ยอมมาปลองขมวยขมวยยอมมาปลองอะก็เชียร์ครูรบามแน่แต่มองพอนะใช่ยังก็เชียร์เนตการณีภายในรบามโบราณนั่งประเพณีพองได้ให้ก็เชียร์ครูรบามกาเปียดดัดอันนั้นก็เชียร์เนตจุ่มเรียงจิตดาราจุ่มเรียงวิรุษให้ก็เชียร์โคชมือรุษพองได้จ้าจิตโอซันแบบอาชีพหนึ่งเต็มกระซ้อสมัติเพียบโคชวีซ่าจ้าคือชราเหมือนเต้นไปครับบอมโอนนักสมานเหมือนดอลแล้วนะบ้าจ้าให้อะไรนี่คือจองเอาวีซ่าป่าวผัวท้าบอดจมเรียงบุญบอดบันยันบอดสไลนั่นคือขมวยขมวยอาจยกบอดไปสาวบ้านดอกสร้างเยอะเต้ไปใจกติกรองการเชียงบอดเกี่ยวกับลุกกันแหละบอดจงโหยเหมือนโจชนำทำไมเป็นวัยกับมองมันยังไงกับลุกกันแหละไม่กันเลยเชียงบ้านจังขมวยขมวยเธออย่างน่ากระด้างคือบันในท่าอาจยกบอดจมเรียงสมัยกับบ้านบอดปิดดาวมกับบ้านบอดอย่างไม่กับบ้านนะเอาแต่เชียงกระทักลุนไอเป็นจัดจ้าเอาแต่เชื่อเชื่อเลยบอดจมเรียงมาบอดนั่งจ้าเอาคนชราแต่แล้วท่าตาโคชพิซซ่าเมนไอจองยัยแต่การเตะสนิทกับชนปกไม้บอลโอนอันน้ำเชื่อบ้านบอลโกนโต้โต้ได้กับปงแต่เมียนจมหน้าตาล้อมช่วยในการทีระบายเยอะในขณะรายการตีปีนี้จ้าสำหรับนิ่งชมคือกรอนแต่จองประดามพญาดอมเมดดาใบดากระโดดจีอันน้ำเชื่อบ้านบอลโอนโอนตุ้ยตุ้ยได้กอดเมียอยู่เติบแต่บุญปรามชั่นน้ำลังตลอดดอกอยู่ดับใบดับบุญชั่นน้ำจ้านี่คือจีออกกาเมียออกกาปิดบอลกอดได้กอดแต่กระดับยอกกาในบ้านนี่จำปูปอนปอนในกอดมีสมาร์ทเพียบนั่งกอดสลายสลับปะจังปิดจัดบกอดปันต้าในซาแต่กอดเปรี้ยคลากอดตู้จังงั้นกอดดังท่าเถิดตะปลองไม่เถิดดาเปี่ยไม่เถิดตะนามในห้าจุดดับปีกันหนัดบกอดกดเลยขมิ้งกดคลาดกดเอียนจังขนมเลี้ยมเจียหลกปูเนี่ยเมงบองปอนในเจียนับเชียบบาร์ส่งกลมเพล็กบงเป็นตุนตีเด็ดเทรนิสส้มออยทั่วไอ้กอดได้สมบัติบกอดหลายจิกาปัดทีมส่งวงกระจอกติดในซาแต่ด้วยจีนิ่งช่องจังนิ่งช่องกู้เจียปีดาวมากคือนิ่งช่องจีขมิ้งมาเนี่ยได้ทอมมาดาบังพอดแต่เรียนได้ทอมมาดาให้นิ่งช่องกู้เจียมาดูมาเนี่ยได้ชลองกัดบัดปีศาจขนมกาปลองจมเรียงชราเหมือนเต้นตุ่มรอบแต่นิ่งช่องเมียนมกชอเจียงนึกน้องเลือดฉากน้องดาวสับไงนี่จะนิ่งช่องจมรูปลองปีมาแวะแต่หมวกแวะกู้ชราชนำชราค่ายนิ่งช่องต่อสู้ระหูตั้งปีเจขมิ้งระบำทอมมาดาจีกองแต่เรียนบองสวัสดิ์นองกันแย่กู้จะไอดอลบองยมตั้งบองยมนู้ตุ้ยตุ้ยปันปันโอนนั่งอ่ะสลายปุ๊กกอดนะก็แต่เชียงจังยมแต่ตามมือได้ซ่าไอ้กู้ยมสลายยมจ้องสบันทานเจย่อมหนึ่งจ้องคล้ายจิตดาราจมเรียมมาเนี่ยได้ละใบย่อมจ้องเคยมกบองเพียรสุวัตย่อมจ้องเคยมกบองกัญญาเคยมกดาราจมเรียมดาเตียนก็ย่อมสลายคลั่งเหมือนเต้นปนใต้ในปีนี้กาต่อสู้คอมเปรียงบอกย่อมตั้งปีตุยตุยตั้งปีย่อมเนื้อขมังเหมือนเต้นแล้วหดดาปีนี้ก็เนื้อช่องไอ้ล่างมกเขอคล้ายจิตดาราจมเรียมมาเนี่ยหายก็ได้สบันทมพอดนั่นก็ช่องไอ้มกบายครวนบองแง่หนึ่งบองสุวัตให้ฟูจิโคจมวยหนึ่งคะแนนเตียนจ้าเจียเจียครูบองวักขนมการวิธีปีพบลมจ้าจ้าให้ขนมดำในโดยที่จ้สักให้เพียบมวยก็จะเพียบโจกใจมือสำหรับนิ่งชมแต่นิ่งชมตั้งปิดข้างเมนธรรมดาเราโดนนิ่งชมมีวัตถุมีนชอเจียงเราสัตย์แทนได้ให้จีโคชมือรุกนองกรรมทีพิภพโลกเตียนจังปอนปอนกุฏิยกมรู้ตามบองจ้าปอนติกันนะปอนแค่จะมาโมกลุนไอ้สักแค่เตี้ยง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 เฮ้ยจังมันท่าออนออนตุยตุยบริท่าบองสวัสดิ์บองกันยาไอ้บับปิศาจก็เป็นครองกดบริท่ากดเนี่ยหน้าก็ดังเลยนะเป็นมาสกาวโลกท่ากดตั้งนะจังออนออนตุยตุยออตันสกอบองวีซ่าเต้ให้บองวีซ่าโจกใจให้แล้วเคยบองวีซ่าคลายจีโคเจ้จังจกเจได้บองวีซ่าออดมาโจทีมวีซ่ามาแม่ประโมทหายนะผู้ท้าเธอประโมทหายประกวดตะดามเขาปีเนี่ยเทียดจังประโมทลุนหายมึงยีประกวดเต้จ้าดึกบองกันยาบองสวัสดิ์จ้ามึงยีเต้จังดอกยังปิดดาวมาหายนั่งไงเฮ้ยโอเคเก่งซ้ำปิดชั้นบนหายเฮ้ยซ้ำปุ่งติ่งติ่งมาไอ้หมดตามประตูวีซ่าโดยที่ชั้นบนมีกิจวัตรเฉินนะนะยมบัตรเรียงอ่ะบัตรผ้าสวายเรียงสวายเรียงบัตรเจ้าบอสลูบอสเซกเซกไอ้กดโยมมาปลงใช่จังนะฮะจองกลองบอสนังเทียดมือหาไอ้เขาวิจารณ์มาหาเรียไอ้เนี่ย
bong vi sam mịch chmieng mhao ri chmuoy bot svai rieng oi chrieng ko ban na yike ko ban na lobam che tong ao ma chong fit muoy lobam pape ni ko ngok po sat pai lan ai mao bong vi sam oi cha yo tha promote lak dok ko peing pao ai na hai samkhan ko sa ra dai bong te chek dai bong te chek ba a hong kong sarong phung thai ting ma thmey thmey chok krom ma mong na pao te lai oi na bong na អូអរគុណចូលច្បាស់យើងមួយមួយចាមាន background ក៏មិនធម្មតាទេពកសលសមត្ថភាពអីដែលពិសេសមួយទៀតចាសំដីវោហាស័ព្ទក៏មិនណយដែរចាព្រោះថាបើសិនជាយើងរៀនធំថយជាងគេបន្តិចយើងទៅដើមមិនឈ្នះគេមិនចឹងឈ្នះគេទេបងអើយមានទលឹកជង្គង់សាពះសុំតំរងទៅថាអត់ឈ្នះខ្ញុំមកពេលអញ្ចឹងភ័យខូចសវត្ថវិញហ៎ខូចបោះម្ចាស់ពៀនមែនប៉ុន្តែខាងនិយាយណានិយាយអត់ឲ្យនេះណាអត់ឲ្យគេចាញ់បានប៉ុន្តែណាខូចសវត្ថរដូវកាលទី2នេះមានក្របពិសេសចាមានក្របពិសេសមានក្របពិសេសចាំមានក្របទៀតបងអូគេមានយុទ្ធសាស្ត្រគេមានយុទ្ធសាស្ត្រសំខាន់ទៅបៃបហាស្រីស្រីនេះអូយចឹងយើងត្រៀមណាត្រៀមជួបបាទក្មួយក្មួយដល់គួរឲ្យស្រឡាញ់ចាគឺត្រៀមសក្ដិគ្រប់អស់ហើយគឺថាតំណែងមួយនេះសម្រាប់នាងខ្ញុំគឺជាតំណែងមួយដែលនាងខ្ញុំដូចថាមិនដាស្លប់ប៉ងឲ្យគិតទេចាហើយតំណែងនេះពីមុនមកគឺបងសុគន្ធនីសាឥឡូវនេះចង់ប្រាប់ទៅបងនីសាថាស៊ូវីសាចូលមកហើយចាំបងនីសាក៏បារម្ភស៊ូវីសានឹងមើលថាឲ្យល្អតំណែងមួយនេះចាជួយមើលពិធីករផងចា៎ហើយត្រីនេះគឺរំភើបពេកអញ្ចឹងខុសខ្លះត្រូវខ្លះសូមលោកពូអ្នកមីងបងប្អូនទាំងអស់គ្នាកុំយកទោសយកបីអីណាស្រឡាញ់វីសាឲ្យច្រើនច្រើនហើយអូនទៅទូចូលធីមវីសាវីសាសូមសុំសុំសុំនិយាយតិចអូយទៅរៀងលូពេកការខុសឬត្រូវមិនប្រកាន់តែជាធម្មតា 89% ខុសទាំងអស់តែបងភាកច្រើនចំណុចដែលខុសខុនគឺគេចាប់អារម្មណ៍បើយើងនិយាយត្រូវគេអត់ចាប់អារម្មណ៍ទេអូខេចឹងយើងធ្វើឲ្យខុសទៅគេចាប់អារម្មណ៍អូអញ្ចឹងចាប់ថ្ងៃហ្នឹងទៅវីសាត្រូវជាងខុសរហូតចាអរគុណច្រើនចាអញ្ចឹងយើងជួបគ្នានៅវគ្គក្រោយជាបន្តទៀតសង្ឃឹមថាវគ្គក្រោយបងប្អូននឹងរឹតតែចូលចិត្តនឹងរឹតតែគាំទ្រជាមួយនឹងកម្មវិធីរបស់យើងនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិនចានឹងខូចកញ្ញាផ្ដល់ជាកិត្តិយសនៅលើវេទិការបស់យើងអមជាមួយនឹងកូនក្រុមទាំងពីររបស់ខូចសវត្តសុំជើញសូមអបអរសាទរសូមបញ្ជាក់ណាវគ្គនេះមិនមែនជាវគ្គប្រកាសលទ្ធផលទេតែជាវគ្គបង្ហាញខ្លួនម្ដងទៀតហើយសូមជម្រាបជូនបាទសូមជម្រាបជូនថាកម្មវិធីយើងនឹងធ្វើការប្រគំតន្ត្រីនៅថ្ងៃទី15បាទចំថ្ងៃអង្គារបាទឥឡូវនេះខូចទាំង3រូបបានជុំគ្នាហើយបាទហើយយើងនឹងជួបគ្នាបន្តទៀតបាទឥឡូវមើលមានខូចថ្មីមកមួយទៀតហើយខូចកញ្ញាក៏មិនធម្មតាឥឡូវគាត់ឲ្យនឹងពេញថៃមកចិត្តមិញគាត់មកទាំងពីរនាក់ចាអត់ទេអត់ទេមកឲ្យមកនេះសិនអូខេឥឡូវនេះកញ្ញាទៅចិត្តបងសវ័តចង់សួរក្មួយតិចណាមិញនឹងបានប៊ីប៊ីមីនៅបានប៊ីប៊ីមីនៅអញ្ចឹងឯងប្រឡងហើយគេលែងឲ្យប៊ីប៊ីហើយអត់នៅធម្មតាតែការនឹករឹកគ្នាអូខេឥឡូវអញ្ចឹងដោយសារតែមានខូចដ៏ស្រស់ស្អាតពីររូបឈោអមចាមានព្រឺព្រួយអីបន្តិចទេបងចាខូចសវ័តមែនរឿងព្រឺសវ័តរឿងខ្លាចខូចស្អាតស្អាតខូចនេះខ្ញុំនិយាយថាខូចទេស្អាតស្អាតចឹងក្លោតដើមកូនក្រមមកមិនមានព្រឺរោមអីតិចទេពេលថ្ងៃប្រកួតហ្នឹងអឺចាំជាក់ស្ដែងចាំសេរីសេរីមើលទៀតបាទធម្មតាគេខែលណាគេខែលដល់ចឹងយើងដាវរំពេងយើងបាក់ដែរកាប់ងាយមុតទេណាបងណាបាទនេះខែលខែលមាសខែលប្រាក់ហ្នឹងចាខែលមាសខែលប្រាក់ស្ពាន់អត់ចុះខែលខូចកញ្ញាវិញអត់ដឹងមាសហើយប្រាក់ហើយចាំមើលមើលបងចាំមើលសិនខែលខែលមិនធម្មតាទេណាមិនមែនខែលទៀលទៀលខែលកំពុងហ្មងមែននេះទេសំខាន់បងនិយាយពីអ្នកនេះស្ដាប់អត់យល់ទេនេះបាទចង់និយាយថាតើតែមូលបានស្ដាប់យល់ហ្នឹងហើយអូខេនឹងហើយអូខេឥឡូវនេះយើងមុននឹងជម្រាបលាដល់ប្រិមត្តទូរទស្សនិកជនចង់ឲ្យខូចម្នាក់ម្នាក់និយាយបន្តិចបាទទៅកាន់ប្រិមត្តទូរទស្សនិកជនម្ដងទៀតតកតងនឹងការប្រកាសការប្រកាសប្រគំត្រីហើយសំណុំពរទៅដល់អាណាព្យាបាលក្នុងកម្មវិធីប្រឡងណាម្នាក់បន្តិចដល់ខូចបាទខ្លីៗលោកវិសាសូមនិយាយ2ម៉ាត់បានណា2ម៉ាត់មកថាម៉េចទៅជួបគ្នាចាចាជាចុងក្រោយគឺនាងខ្ញុំសូមផ្ដាំផ្ញើម្ដងហើយម្ដងទៀតចំពោះបងប្អូនៗទូចទូចដែលគាត់មានសមត្ថភាពហើយហើយសូមពង្រឹងភាពក្លាហានពិសេសគឺអាណាព្យាបាលរបស់គាត់សូមជូនគាត់មកដល់កន្លែងដើម្បីដាក់ពាក្យឲ្យគាត់បានប្រឡងចម្រៀងកម្មវិធី The Voice គឺរដូវកាលទី2របស់យើងនេះហើយចាកំតន់មកនៅកំតន់ចាដើម្បីបំពេញនៅក្តីសម័យរបស់គាត់បានខិតតារាចម្រៀងវ័យក្មេងហើយនេះមកច្រៀងជាមួយអូនលីងគងអូនពេជ្រថៃនេះគាត់ឥឡូវចាចាយលុយលេងអស់ហើយណាចាអញ្ចឹងកុំភ្លេចអូនទូចចូលរួមប្រឡងបានច្រើនកកជាពិសេសកុំភ្លេចចូលធីមបងវីសាផងចាអេប្រាប់ញ៉ាហើយចាសំចេញខូចសុវត្ថិ២ម៉ាត់ដែរបងខ្ញុំហ្នឹងហ៎ចា
អរគុណណាស់ហើយមិញនេះខ្ញុំបានផ្ដាំផ្ញើម្ដងហើយប៉ុន្តែផ្ដាំផ្ញើម្ដងទៀតខ្លាចភ្លេចព្រោះជើងយើងធ្វើកម្មវិធីរហូតដល់តែ5ដង5ដង6ថ្ងៃទី15និងថ្ងៃទី18 ថ្ងៃទី20 ថ្ងៃទី21ថ្ងៃទី22ថ្ងៃទី23ថ្ងៃទី24បាទចា៎បាទ23 25អញ្ចឹងកុំភ្លេចចូលរួមជាមួយគ្នាក៏ដូចជាបទពិសោធន៍ក៏ដូចជាមានព័ត៌មានខ្លះៗដែលយើងផ្សព្វផ្សាយតាមទូរទស្សន៍ ហងមីអេឌីធីវីទាំងអស់គ្នាដើម្បីឲ្យបងប្អូនក៏ដូចជាក្មួយៗទាំងអស់បានយល់ពីកម្មវិធីរបស់យើងអឺឌីវ៉ូសគីតទាំងអស់គ្នាអរគុណបាទអរគុណហើយកញ្ញានៅពេលនេះក៏សូមមានពាក្យអីចេះបន្តទៀតបងបងអណ្ណនដូចយកការងាររបស់ឯងនឹងមកបានអត់អីទេបងចាអរគុណពាក្យផ្ដាំផ្ដាំដែលខូចទាំងពីរបានផ្ដាំផ្ដាំនាងខ្ញុំដូចគ្នាចាហើយក៏ផ្ដាំទៅដល់ មេដាបៃតាទាំងអស់គ្នាចារុះរាន់ទាំងអស់គ្នាដើម្បីឲ្យកូនបានទទួលយកនៅបទពិសោធន៍ហើយជាពិសេសដូចថាខ្លួនគាត់ផ្ទាល់ក៏គាត់អាចទទួលយកនៅបទពិសោធន៍នៅក្នុងការនាំបទធីតារបស់លោកអ្នកមកចូលរួមប្រឡងប្រជែងបញ្ចេញនៅសមត្ថភាពព្រោះថាអារម្មណ៍ជាមេដាបៃតារំភើបចិត្តណាស់នៅពេលដែលឃើញកូនមានភាពក្លាហានក្នុងការបញ្ចេញនៅសមត្ថភាពនៅលើឆាកដ៏អស្ចារ្យមួយនេះអរគុណហើយនៅមាន កម្មវិធីប្រគំតន្ត្រីបន្តបន្តទៀតចាចាអូចំណាំមុខទុកមកចំណាំតែប៉ុណ្ណេះចូលធីមណាចាំមើលចាំមើលមើលអរគុណអរគុណលោកខូចមកយើងទាំងបីចាអរគុណដល់ក្មួយទាំងពីរអ្នកណាអរគុណចាហើយអញ្ចឹងសូមបញ្ជាក់ជូនម្ដងទៀតទៅដល់ទេសនាជនទាំងអស់ការទេសនាការប្រគំតន្ត្រីរបស់យើងនៅថ្ងៃអង្គារទី15សប្ដាហ៍ក្រោយនេះគឺមិនមានការទិញសំបុត្រយកប្រាក់កម្រៃអីទេគឺចូលរួមទេសនាដោយសេរីនៅក្នុងស្តូឌីយោហងមីអេឌីធីវីស្ថិតនៅ
ថ្ងៃទី15ជាបន្តទៀតសូមអរគុណបាទបន្ថែមទៀតមានអីបងជម្រាបលាបាទសូមជម្រាបលាជួបគ្នាថ្ងៃទី